អូខេសួស្តីមកកាន់វីដេអូ AK ខ្មែរប្រូហ្នឹងហើយឥឡូវនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយគឺយើងមកបន្តនៅវីដេអូរស់ល្អស្វ័យវិញយើងទាំងអស់គ្នាអូខេឥឡូវនេះគឺយើងមកលេងនៅរស់ល្អស្វ័យយើងបន្តទៀតហ្នឹងខ្ញុំសូមអរគុណដល់ប្រូទាំងអស់គ្នាដែលបានតាមដាននៅវីដេអូរបស់ខ្ញុំហ្នឹងហើយសូមជួយគ្រប់គ្រងនៅវីដេអូរបស់ខ្ញុំនិងជួយសូមជួយចុច Like និងជួយចុច Subscribe នៅវីដេអូរបស់ខ្ញុំដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាបន្តទៀតហ្នឹងហើយអូខេឥឡូវនេះគឺយើងបានកតាមួយហើយតោះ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 អូខេមានគេឆាប់ហ្នឹងអូខេតោះយើងកុំខ្វល់ទេយើងគិតថាមើលពីហ្នឹងទៅបានហើយហ្នឹងហើយទូបើមានការខុសចង់ឬការលេងលេងណាមួយដែលមិនសមគួរនោះក៏សូមប្រូទាំងអស់គ្នាជាងខាន់តែអភ័យទោសដល់ខ្ញុំបាទផងហ្នឹងហើយខ្ញុំអរគុណប្រូខាមមែនទែនអូពិតជាអរគុណប្រូខាមមែនទែនដែលបានគ្រប់គ្រងនៅ Channel វីដេអូរបស់ខ្ញុំហ្នឹងហើយខ្ញុំអរគុណខ្លាំងមែនទែនឡើយខ្ញុំមានអត់ថាមានមើលអូខេស្លាប់ភាសាខ្លួនខ្លីរបស់យើងហ្នឹងណាអូខេវេរណៃវេរណៃមកឃីលហើយបាទមកឃីលហើយវេរណៃវេរណៃវេរណៃអូខេមានអ្នកបាញ់គ្នាតោះវេរណៃឃីលហើយបាទអូខេអូខេបានតែក្រូចមួយមួយមួយទៀតអូខេតោះអូហូហ្នឹងហើយខ្ញុំសូមអភ័យទោសផងដោយសារថ្ងៃហ្នឹងគឺអ៊ីនធឺណិតរបស់ខ្ញុំវាអត់សូវល្អទេហ្នឹងហើយវាដើរទៅរៀង slow អត់ដឹងមិនកាត់អីទេហ្នឹងហើយនឹងអរគុណប្រូខ្លាំងមែនទែនដែលបានគ្រប់គ្រងនៅ Channel វីដេអូរបស់ខ្ញុំហ្នឹងហើយសូមអរគុណខ្លាំងមែនទែនហ្នឹងហើយហើយក៏សូមប្រូជួយបន្តការគ្រប់គ្រងនៅវីដេអូរបស់ខ្ញុំនឹងសូមជួយចុច Like និងជួយចុច Subscribe នៅវីដេអូរបស់ខ្ញុំនិងជួយសញ្ញាអណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្ថែមទៀតហ្នឹងហើយអូខេឥឡូវយើងទៅមិញខ្ញុំមានអារម្មណ៍ថាមានមនុស្សនៅមុខហ្នឹងក៏ប៉ុន្តែអត់ដឹងនៅណាខ្ញុំមានអារម្មណ៍ថាមានមនុស្សនៅជិតហ្នឹងខ្ញុំមានអារម្មណ៍ចឹងដែរមានថាមនុស្សនៅជិតហ្នឹងតែអត់ដឹងថាតើអ្នកមកអីហ្នឹងហើយដោយសារខ្ញុំលេងទៅខ្ញុំកំពុងតែ record ថតវីដេអូទៅវាអាច slow បន្តិចអី pro ហ្នឹងហើយវា slow បន្តិចអីតែអត់អីហ្នឹងហើយវាមិនជាបញ្ហាអី pro ហ្នឹងហើយពេលទៅផងក្នុងការលេងនេះបើសិនជាមានការខុសឆ្គងណីណាមួយដែលវាមិនល្អនោះក៏សូម pro ជួយឲ្យទុកឲ្យខ្ញុំផងហ្នឹងហើយអូខេយើងយកក្បែកមួយទៅយើងខ្យល់ទុកវាអេតោះទៅអូខេវេរណៃពិតជាពិបាកមែនទេហ្មងឥឡូវនេះអត់មានអីជីទៀតឥឡូវឡានក៏អត់មានជីម៉ូតូក៏អត់មានជីឥឡូវនេះចាប់មែនទេបណ្ដោយហ្មងធ្លាក់ខ្លួនក្រហើយបែបនេះខ្លួនក្រហើយបែបនេះអូខេតោះហ្នឹងហើយព្រោះថាខ្ញុំកំពុងជាប់បាយ Wi-Fi អីទូរស័ព្ទមួយទៀតហើយទូរស័ព្ទគេមួយទៀតដល់អញ្ចឹងទៅវា
ព្រោះអ៊ីនធឺណិតរបស់យើងវាអត់សូវល្អណាវា slow អញ្ចឹងណាមានតែអីហើយខ្ញុំសូមរីកមេទូទីសិនមិនស្រួលមើលអូខេតាមានអ្នកឆាតមកញ៉ែញ៉ៃទេFacebook នឹងក៏មកច្រើនទៀតទេសូមសរសើរមែនទែនដែរអូហូវិបាកគឺអត់ដឹងថាយ៉ាងណាទេបាទគឺខ្ញុំអត់ដឹងដូចគ្នាបាទអីគេបាញ់គេបាញ់គេបាញ់គេលោកបាញ់មកគេខុសណាស់ខ្ញុំមិនលោកបាញ់សុំដូរកភ្លើងមួយមើលតាមបន្តយើងយកកភ្លើងមិញនេះខ្ញុំអត់សូវចេះបាញ់កភ្លើងនឹងទេខ្ញុំយកភ្លើងនឹងនេះអូតាមបន្តកភ្លើងនេះក្របតែមួយយើងកុំឆ្ងល់ពេកទេនេះមានអំថាអ៊ីនធឺណិតវានិយាយលេងមែនទែន slow មែនទែនហ្នឹងបាក់ដេញហើយចឹងអូខេវាណៃចាអូតាំងតាមនឹងវេទនាមានតាមទ្វារហ្មងស្រួលនេះអា Facebook នឹងក៏មកទៀតលោកព្រះរំខានដល់ហើយបីខៀវីរណៃបាទមានអ្នកកំបាញ់គ្នាហ៎ខ្ញុំរមើលទៅខ្ញុំមិនដឹងថាវានៅណាទេអូខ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 េ
ដល់ណាបងយើងណាចេញមកអូខេឥឡូវខ្ញុំឃើញឡានមួយគេយកឡាននឹងជីមកទៅយកទំទុកឡាននឹងចោលគេដាក់មកសម្រាប់ជីយើងទៅទៅជីឡានទី3ណាមកណាចុះទៅទីណាហូនហេគុំយ៉ៃមើលមានមនុស្សមានមនុស្សដឹងថាកន្លែងនេះមានមនុស្សមានរំថាកន្លែងនេះខ្ញុំចូលហើយហ្នឹងតើមកតើមកមកកន្លែងដែរលើតបោទៀតអញ្ចឹងនេះយ៉ាងនេះយ៉ាងនេះទីសាអត់ទៅណាទៅទៅទៅមនុស្សកំពុងបាញ់គ្នាទៀតហើយចាំទៅចូលរួមគេដែរចាំមិញណាមិញលេង slow មកមិនមែនវិញ
ពីមីរត់មកហើយបាទបាទមិនធាមកមួយទៀតហើយយកអីមកទីខ្លះមើលមើលណាគេក៏ play អីចុះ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 បាឡានជីសិតហៅហៅយើងហ្នឹងចុះជុំខាប់3អូអានេះមានរបស់បោច្រើនមែនទែនហើយយើងផឹកឈាមអឺយើងផឹកទឹកមួយដើម្បីរកកន្លែងដាក់អូខេតោះជីឡាមកជីឡាទៅខប់សេរីឡាននេះខប់សេរីខប់សេរីយូចាតូនគេនេះជោគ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 មានណាប្រោផ្លោកណាចេញមកទេមកសម្បាញ់ផ្លោកមួយម៉ាសល់មួយនោះទៀតសល់ដល់តែទៀតបាញ់ប្រអើពួកនឹងលេងតើដូចយើងណាមិញទីឃើញយ៉ាងនេះរត់ទីកាត់មុខនឹងខំចូលផងមិញច្រើនមកទៅហើយយើងតាមរមើលដឹងណាងប់ណារួយមិញនៅរអតាំងគេរអតាំងគេអាឡានតោមកនេះមិនមានសេចក្ដីណាយីហ្នឹងអើចូលមកហ្នឹងហេតុជួយហ្នឹងណាThank you.
នេះឌីអស់ឈាមហើយយើងដើររមមើលវិញល្អជាងខ្ញុំគិតថាមិនគឺ